គេបានទាំងកាយទាំងចិត្តអ្នកធំដែលប្រាថ្នានឹងគ្រប់គ្រងចិត្តមនុស្សដោយប្រើអំណាចបង្កប់បញ្ជាដើម្បីធ្វើឲ្យគេកោតខ្លាចនោះគឺជាការយល់ខុសដោយពិតអំណាចពិតប្រាកដកើតអំពីការសាងនៅភាពកក់ក្ដៅឲ្យដល់កូនចៅជាសំខាន់ភាពកក់ក្ដៅដែលបង្កប់ទៅដោយមនោសញ្ចេតនាស្និទ្ធស្នាលគោរពស្រឡាញ់ហើយដក់ជាប់នៅក្នុងកាអៅបេះដូងរមែងកើតពីការឲ្យការអើពើនិងការយកចិត្តទុកដាក់ដោយជាការឲ្យប្រាក់ឲ្យរបស់របរប្រើប្រាស់ឲ្យកម្លាំងចិត្តឲ្យភាពជាគ្នាឯងឲ្យពាក្យណែនាំដែលល្អល្អឲ្យពាក្យពីរោះមានប្រយោជន៍ឲ្យអភ័យឲ្យភាពកក់ក្ដៅបីដូចឪពុកម្ដាយរួមទាំងការឲ្យនៅកិត្តិយសឲ្យភាពពងពោះហាក់ដូចជាតាំងនៅក្នុងឋានៈស្មើគ្នាទៀតផងប៉ុណ្ណេះជាដើមបើកូនត្រូវការនឹងគ្រប់គ្រងចិត្តមនុស្សកូនត្រូវចេះសង្គ្រោះចេះឲ្យនៅអ្វីៗដោយក្តីមេត្តាករុណាហើយត្រូវឲ្យជារឿយៗទៀតផង